អឺអូខេនឹងរួចហើយលាបប្រេងហើយហើយក៏ប្រេងខ្មៅពណ៌ខ្មៅរលោងនៅសល់តិចទៀតអូខេនឹងគឺពពអង្គប្រាក់នេះសាងពីឈើខ្មៅបើភាសាអង់គ្លេសហៅថា ebony ហើយបើចង់ដឹងឈើនេះគឺវាយភាសាអង់គ្លេសរមើវាយភាសាអង់គ្លេសតាម Google ក៏ឃើញដែរណានេះគឺតែឈើហ្នឹងគឺ ebony wood ebony ហ្នឹងគឺ ebony ឈើខ្មៅមិនមែនឈើខ្មៅក្លឹមរកាខ្មៅទេហ្នឹងគឺបើភាសាអង់គ្លេសហៅថា ebony ណានឹងកាត់ចេញពីកន្លែងហ្នឹងឯងជ្រៀកចេញពីកន្លែងហ្នឹងឯងមួយអូខេគឺប្រភេទឈើហ្នឹងឯងហើយគេស្រឡាញ់ចង់បានឈើហ្នឹងប៉ុន្តែអត់សូវមានច្រើននៅឈើហ្នឹងណាអរគុណពុកម៉ែបងប្អូនដែលតែងតែតាមដាននៅវីដេអូរបស់ខ្ញុំហើយសូមឲ្យបងប្អូនជួយshare ជួយ subscribe ទូជាការលើកទឹកចិត្តដល់ជាងហើយជាការចែករំលែកចំណេះដឹងទៅដល់បងប្អូនដែលគាត់ស្រឡាញ់វិស័យខាងផ្នែកសិល្បៈឆ្លាក់រូបបាទសូមអរគុណសូមជម្រាបលាសុខសប្បាយ